មហាយាចិននិងហ្វីលីពីនកំពុងប្រទានប្រទងគ្នាខ្លាំងដើម្បីផលប្រយោជន៍របស់យុទ្ធសាស្ត្រនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកក្នុងសំណុំរឿងសមុទ្រចិនខាងត្បូង ប្រធានាធិបតីបារាហ្វីលីពីនបានលោកវ៉ាហ្វឺឌីណង់ម៉ាកុសនិងរដ្ឋមន្ត្រីការបរទេសរបស់លោកបានជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាឈីនកាងនៅទីក្រុងម៉ានីលបានដោយទីក្រុងប៉េកាំងនឹងបានសន្យាថានឹងធ្វើការរួមគ្នាដើម្បីដោះស្រាយជម្លោះដែនសមុទ្ររបស់ពួកគេក្នុងសមុទ្រចិនខាងត្បូង នេះតាមបកការជំចាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រកិច្ចពិភាក្សារវាងមេដឹកនាំបារាហ្វីលីពីននិងប្រមុខការទូតរបស់ចិននៅក្នុងបាតុភូតក្រុងម៉ានីលគឺជាជំនួបចុងក្រោយបង្អស់នៅក្នុងកិច្ចប្រជុំកម្រិតខ្ពស់ជាបន្តបន្តរបស់ហ្វីលីពីនជាមួយមេដឹកនាំសហរដ្ឋអាមេរិកនិងចិនកណៈដែលប្រទេសមហាអំណាចទាំងពីរត្រូវបានគេមើលឃើញថាកំពុងប្រទានបន្ទុកគ្នាខ្លាំងដើម្បីបផលប្រយោជន៍របស់យុទ្ធសាស្ត្រនៅក្នុងតំបន់ឥណ្ឌូ
ជាមួយនឹងចំនួនយើងបានព្រមព្រៀងគ្នាដើម្បីបង្កើតខ្សែបណ្ដាញទំនាក់ទំនងបន្ថែមទៀតដូច្នេះរាល់ព្រឹត្តិការណ៍ដែលកើតឡើងនៅសមុទ្រហ្វីលីពីនខាងលិចដែលពាក់ព័ន្ធនឹងប្រទេសចិននិងហ្វីលីពីនអាចត្រូវបានដោះស្រាយភ្លាមៗតែម្ដងលោកម៉ាកុសបានបន្ថែមទៀតថាដំណើរទស្សនកិច្ចរបស់លោកបាទដំណើរទស្សនកិច្ចរបស់លោកឈីនកៀង រដ្ឋមន្ត្រីបកាបរទេសចិនគឺមានប្រយោជន៍ណាស់ក្នុងការនិយាយលើរឿងនេះត្រង់ទៅត្រង់មុខនិងបន្តការងារបង្កើនទំនាក់ទំនងរវាងប្រទេសទាំងពីរដែលនៅជិតខាងគ្នាផងដែរក្នុងនោះបាទលោកឈីនកាងប្រមុខការទូតចិនបានថ្លែងថាប្រទេសទាំងពីរចាំបាច់ណាស់ត្រូវធ្វើការរួមគ្នាដើម្បីបន្តប្រពៃណីបាទមិត្តភាពបង្កើនកិច្ចសហប្រតិបត្តិការឲ្យស៊ីជម្រៅនិងដោះស្រាយការខ្វែងគំនិតគ្នាឲ្យបានត្រឹមត្រូវ បន្ថែមទៀតលោកឈីនកាងបានបន្តទីថាការធ្វើការរួមគ្នានឹងជួយលើកកម្ពស់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់និងពិភពលោកទាំងមូលផងដែរបាទដោយឡែកបាទលោកបាទម៉ាណាឡូដែលជារដ្ឋមន្ត្រីការបរទេសហ្វីលីពីនបានអះអាងជាថ្មីអំពីការប្រកាន់ភ្ជាប់របស់ហ្វីលីពីនចំពោះគោលនយោបាយចិនតែមួយប៉ុន្តែទន្ទឹមនឹងនេះលោកក៏បានបង្ហាញក្តីព្រួយបារម្ភចំពោះ ភាពតានតឹងដែលកំពុងតែកើនឡើងនៅទូទាំងច្រកសមុទ្របាទកោះតៃវ៉ាន់ផងដែរការពិសាបរាមុនមកអាយការ៉ាទូតចិនមកក្រៅប្រចាំប្រទេសហ្វីលីពីននឹងបានបង្កភាពច្របូកច្របល់នៅពេលដែលគាត់បានចោទប្រកាន់បបទេសអាស៊ីអាគ្នេយ៍មួយនេះថាកំពុងចាក់សាំងលើភ្លើងទាក់ទងនឹងភាពតានតឹងក្នុងតំបន់តាមរយៈការផ្ដល់មូលដ្ឋានយោធាបន្ថែមទៀតទៅឲ្យសហរដ្ឋអាមេរិកប្រើប្រាស់ ឯការទូតបាក់ដានោះយល់ថាទង្វើនេះគឺជាការជិតជ្រែកបាទសូមរំលឹកថាហ្វីលីពីនក្នុងខែនេះបានប្រកាសពីទីតាំងមូលដ្ឋានយោធាសម្រាប់បាក់ដាយោធាសហរ៉ាមិចបន្ថែមទៀតចំនួន4កន្លែងដែលក្នុងនោះបាទ3កន្លែងកំពុងបែរមុខទៅទិសខាងជើងឆ្ពោះទៅកោះតៃវ៉ាន់ដែលចិនអះអាងថាជារបស់ខ្លួន រដ្ឋមន្ត្រីការបរទេសហ្វីលីពីនបាននិយាយទីថាទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលចិនគឺលើសពីចំនួនរបស់ពួកគេទាក់ទងនឹងសមុទ្រចិនខាងត្បូងដែលមានការដឹកទំនិញតាមកប៉ាល់ឆ្លងកាត់ក្នុងតម្លៃប្រហែលជា3បាទត្រីលៀនដុល្លារអាមេរិកបាទជារៀងរាល់ឆ្នាំបាទ3000000000ដុល្លារអាមេរិកបាទជារៀងរាល់ឆ្នាំនិងដែលត្រូវបានគេជឿថាសម្បូរទៅដោយធនធានរ៉ែមកព្រមទាំងធនធានប្រេងនិងឧស្ម័នផងដែរបាទ លោកម៉ាណាឡូដែលរដ្ឋមន្ត្រីការបរទេសហ្វីលីពីនបានអះអាងថាជម្លោះទាំងនេះមិនគួររារាំងយើងមិនអោយស្វែងរកវិធីគ្រប់គ្រងវិវាទឲ្យមានបក្រប្រសិទ្ធភាពនោះទេជាពិសេសទាក់ទងនឹងសិទ្ធិរបស់ប្រជាជនហ្វីលីពីនជាពិសេសអ្នកនេសាទដោយបន្ថែមថាជីវភាពរបស់ពួកគេនឹងត្រូវបានបំផ្លាញដោយឧបទ្វហេតុនិងសកម្មភាពនានានៅតាមផ្លូវសមុទ្របាទ ចាប់តាំងពីលោកម៉ាកុសចូលកាន់តំណែងក្នុងខែមិថុនាមកប្រទេសហ្វីលីពីនបានតវ៉ាតាមការទូតជាច្រើនដងចំពោះវត្តមាននាវានេសាទរបស់ចិននិងអ្វីដែលខ្លួនហៅថាជាសកម្មភាពរំលោភបំពានរបស់ចិននៅក្នុងផ្លូវទឹកយុទ្ធសាស្ត្របាទ